วิดีโอนี้ชื่อบทพิสาระบอยยังขยมสำหรับใจรุมแหลกดอลบองโอนอมปูมิงวิมันชลบังจังปีพร้อมหุ่นนามวยนูเตะประสันเจียมินกุมฮอชโกงตรองนักสมเมตตาอาชีสไรจมปูยังขยมได้คดายอนุกรูผองสู้สดายโอนขยมจังไว้พระมเพยมุ่งเดียวเอาพวกขยมเลยไอสระตาขยมเตยถวายคลาสตะเวบานអូចំទីបសួរអ្នកគ្រូមីថ្ងៃនេះពិសេសណាអ្នកគ្រូមកកន្លែងភ្នាក់ងារវេប្រាក់របស់ខ្ញុំស្គាល់ខ្ញុំដែរបងភ្នាក់ងារអ្នកណាក៏ស្គាល់អ្នកគ្រូណាសំឡេងពីរោះដោយមនុស្សយន្តអញ្ចឹងដើម្បីវេប្រាក់ម៉ានអ្នកគ្រូសូមជួយបំពេញនៅក្នុងកន្លែងនេះសិនទៅស្អីគេខ្លះទៅជួយពន្យល់បន្តិចមកបំពេញលេខអ្នកផ្ញើគឺជាលេខទូរស័ព្ទរបស់អ្នកគ្រូផ្ទាល់អ្នកទទួលគឺលេខទូរស័ព្ទរបស់ពុកអ្នកគ្រូនឹងចុងក្រោយចំនួនទឹកប្រាក់ដែលត្រូវវេទៅកន្លែងខ្លះគេឲ្យគូសបញ្ជាក់ថ្លៃសេវាខាងអ្នកផ្ញើឬក៏ខាងអ្នកទទួលឬក៏ពាក់កណ្ដាលម្នាក់សេវាខាងខ្ញុំហើយចុះហត្ថលេខាទៀតច្រើនមួយតាមពិតណាក្រុមហ៊ុនគេតម្រូវបែបនេះតែអតិថិជនភាគច្រើនគាត់មិនដែរចុះហត្ថលេខាទេតែពួកខ្ញុំមិនបារម្ភទេព្រោះមានកាមេរ៉ាសុវត្ថិភាពថតទុកបានច្រើនថ្ងៃច្រើនខែដឹងថាភ្ញៀវបានសរសេរច្បាស់លាស់ណាស់ប្រសើរណាស់ចឹងខ្ញុំសរសេររួចហើយបានអ្នកគ្រូអញ្ចឹងខ្ញុំសូមរាប់ប្រាក់សិនណារាប់ចុះណាបើខ្វះឬលើសប្រាប់ខ្ញុំផងបាទគ្រប់ហើយអ្នកគ្រូចាំខ្ញុំបន្តិចចាំខ្ញុំចេញលេខកូដឲ្យលេខកូដទុកធ្វើឲ្យទៅលេខកូដនេះសម្រាប់អ្នកទទួលប្រាក់ហ្នឹងគាត់យកទៅបញ្ជាក់ដើម្បីទទួលប្រាក់នៅតាមបញ្ជរភ្នាក់ងារពេលប្រាក់ដកប្រាក់នៅស្រុកណាអ្នកគ្រូចុះឪពុកខ្ញុំបង្កើតតាគាត់ស្គាល់អ្នកមេប្រាក់នឹងដែរព្រមតាប្រាប់ឈ្មោះខ្ញុំទៅបានហើយមិនបានទេអ្នកគ្រូតើតែឲ្យគាត់ហ្នឹងយកលេខកូដនេះទៅនឹងទូរស័ព្ទផ្ទាល់ខ្លួនរបស់គាត់ហ្នឹងទៅដែរទៅគេបើកប្រាក់ឲ្យគាត់ទោះជាអ្នកស្គាល់គ្នាក៏ត្រូវតែធ្វើអញ្ចឹងដែរអ្នកគ្រូបងផ្ញើប្រដាស់លេខកូដទៅបានខ្ញុំផ្ញើលុយទៅវិញទៅប្រសាជាងចាំបាច់មករកអ្នកមេប្រាក់ធ្វើអីអ្នកគ្រូអាចទូរស័ព្ទប្រាប់លេខកូដនេះឬក៏ថតលេខកូដនេះផ្ញើទៅឲ្យគាត់បានដែរតើអ្នកគ្រូមែនតាគំនិតល្អផ្លេចថាសម័យឥឡូវគំនិតណាស់ត្រឹមត្រូវហើយអ្នកគ្រូបើសិនជាមានបញ្ហាឬមិនច្បាស់ត្រង់ណាអ្នកគ្រូអាចទូរស័ព្ទមកលេខភ្នាក់ងារដែលនៅលើចុងក្រដាស់នេះរីកទូរស័ព្ទទៅក្រុមហ៊ុនដើម្បីសាកសួរបន្ថែមបានអរគុណច្រើនបើមានបញ្ហាអីខ្ញុំនឹងតាក់ទងមកណាអរគុណច្រើនអ្នកគ្រូតើអ្នកគ្រូត្រូវការធ្វើអ្វីទីណាទេអត់មានទេព្រះសិនហើយបងភ្នាក់ងារ